ខ្ញុំសូមអរគុណអ្នកដែលបានចូលរួមនៅថ្ងៃនេះហើយសូមអរគុណវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិដែលបានខិតខំប្រឹងប្រែងបង្កើតឲ្យមានគេហៅថាទំនាក់ទំនងដ៏ល្អជាមួយវិទ្យាស្ថានដើម្បីស្ថិរភាពនៃសកលវិទ្យាល័យកូរ៉េហើយធ្វើកិច្ចសហប្រតិបត្តិការនិងចុះអនុសារណៈយោគយល់គ្នារវាងវិទ្យាស្ថានទាំងពីរដើម្បីរីកចម្រើននឹងការអភិវឌ្ឍនឹងគោលដៅតែមួយគឺសន្តិភាពមិត្តភាពនិងការរីកចម្រើននៅក្នុងចំណុចនេះខ្ញុំសូមរំលឹក5ចំណុចដែលតាក់ទងទៅនឹងអ្វីដែលកើតមានឡើងនៅក្នុងបរិបទនៃអាស៊ានក៏ដូចជាអាស៊ានកូរ៉េក៏ដូចអ្វីដែលជាពិភពលោកខ្ញុំរំលឹកបន្តិចទៅលើប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រមួយដែលគួរឲ្យអស្ចារ្យយើងក៏នឹកឃើញគុណូបការៈអតីតនាយករដ្ឋមន្ត្រីឬក៏ហៅថាសម្ដេចតេជោហ៊ុនសែននឹងបានចាប់ដៃកូរ៉េខាងត្បូងនៅឆ្នាំនៅថ្ងៃទី30ខែតុលាឆ្នាំ1997នេះគឺធ្វើឲ្យជាការលំបាកណាស់បាទលំបាកមែនទែនព្រោះរាជវាំងត្រូវជាមួយនឹងកូរ៉េខាងជើងហេតុអីបានជានាយករដ្ឋមន្ត្រីមានឆន្ទៈក្នុងការដោះស្រាយឲ្យមានកូរ៉េខាងត្បូងមកចាប់ដៃជាមួយនឹងកម្ពុជានៅឆ្នាំ1997នេះគឺជាភាពលំបាកចឹងភាពវៃឆ្លាតរបស់សម្ដេចតេជោដែលធ្វើឲ្យមានទំនាក់ទំនងនេះក្នុងប្រវត្តិសាស្ត្រកម្ពុជាមិនមានទំនាក់ទំនងទេព្រោះកម្ពុជាមានទំនាក់ទំនងល្អជាមួយចិនជាមួយកូរ៉េខាងជើងតែមិនមែនកូរ៉េខាងត្បូងទេតែជាប្រវត្តិសាស្ត្រដែលសម្ដេចតេជោបានបើកវេទិកាឲ្យជំនួបនឹងចឹងខ្ញុំសូមឆ្លេះដំណឹងខ្ញុំឈានចូលទៅដល់ប្រវត្តិនៃកូរ៉េកូរ៉េគឺជាប្រទេសមិនខុសពីកម្ពុជាប្រមាណទេប៉ុន្តែហេតុអីបានជាកូរ៉េរីកចម្រើនជាងកម្ពុជាដែលយើងត្រូវគិតពិចារណាទាំងអស់គ្នានៅក្នុងអង្គសិក្ខាសាលានៅពេលនេះកូរ៉េផ្ទុះសង្គ្រាមនៅឆ្នាំ1900យើងដឹងហើយបាន1950បាទនៅឆ្នាំ1950បានផ្ទុះសង្គ្រាមរវាងកូរ៉េនិងកូរ៉េហើយនៅពីក្រោយខ្នងគឺមហាអំណាចកូរ៉េមួយមានចិនកូរ៉េមួយមានអាមេរិកបាទកូនរបស់ម៉ៅស៊ីតុងក៏ងាប់នៅក្នុងសង្គ្រាមកូរ៉េទាំងពីរនេះដែរបាទកូរ៉េទាំងពីរនេះដែរហើយបានបញ្ចប់នៅពេលដែលសហភាពសូវៀតបានបញ្ជូនអាវុធនុយក្លេអ៊ែរតាមរយៈចិនហើយទៅដល់ទឹកដីកូរ៉េខាងជើងពេលនោះបានបញ្ចប់នៅឆ្នាំ1953ហើយកូរ៉េចាប់ផ្ដើមកសាងប្រទេសរបស់ខ្លួនពីចំណុច0ហើយកូរ៉េបានក្លាយទៅជាសេដ្ឋកិច្ចដ៏ធំដែលមានផ្ទៃដីតូចជាងកម្ពុជាហើយមានប្រជាជនច្រើនជាងកម្ពុជាឥឡូវនេះប្រហែលជា52លាននាក់ហើយមានផ្ទៃដីតូចជាងកម្ពុជាដែលត្រង់នេះកម្ពុជាទៅរៀនសូត្រអំពីកូរ៉េវិញកូរ៉េគេចាប់សង្គ្រាមគេរៀបចំសេដ្ឋកិច្ចឲ្យមានសេដ្ឋកិច្ចដ៏រីកចម្រើនហើយកម្ពុជាយើងចាប់សង្គ្រាមចូលមកសង្គ្រាមអីចូលមកសង្គ្រាមស៊ីវិលខ្ញុំសូមបញ្ជាក់បន្តិចអ្វីដែលលោកសាស្ត្រាចារ្យលោកជេងយូស៊ីលបានបង្ហាញមានស្ត្រីវៀតណាមមានកុមារវៀតណាមម្នាក់ដែលរូបភាពស្រាតហ្នឹងខ្ញុំបានសរសេរខ្ញុំបានអានចប់ហើយគាត់ខ្ល้ายជាវីរៈនារីមួយនៅអាមេរិកគឺអាមេរិកទម្លាក់មិនមែនសំខាន់ថាមិនមែនអ្នកណាល្អអ្នកណាអាក្រក់ទេគឺវៀតណាមទៅយកប្តីអាមេរិកក៏នៅតែវៀតណាមដែរវៀតណាមទៅយកប្តីបារាំងក៏នៅតែវៀតណាមដែរខុសពីកម្ពុជាកម្ពុជាបើយកប្តីកូរ៉េគឺកូរ៉េបើយកប្តីអាមេរិកគឺអាមេរិកអញ្ចឹងអាមេរិកត្រូវតែធ្វើការសម្រេចចិត្តទម្លាក់ក្របបែក B52 បើយើងដើរទៅតាមព្រំដែនកម្ពុជាវៀតណាមគឺស្រក់ទឹកភ្នែកស្រក់ទឹកភ្នែកបាទស្រក់ទឹកភ្នែកហេតុអីនៅមានមានហ្វូប្រពន្ធរបស់បារាំងបើកមុងចាក់ប្តីរបស់ខ្លួនដើម្បីផលប្រយោជន៍ប្រទេសជាតិរបស់គេឯអាមេរិកដូចគ្នាបើកមុងចាក់សម្លាប់ប្តីរបស់ខ្លួនកន្លែងនេះគឺចង់បង្ហាញឲ្យឃើញថាវៀតណាមទៅយកប្តីអីក៏នៅតែវៀតណាមដែរឯកម្ពុជាមិនមែនទេមែនទេកន្លែងហ្នឹងដូច្នេះកូរ៉េក៏ដូចគ្នាដែរកូរ៉េមកដល់ស្រុកខ្មែរហើយនៅហូបកឹមជីនៅហូបសាច់ជ្រូកអាំងនៅហូបរបស់គេពួកគេជាតិនិយមគេលើកតម្លៃជាតិរបស់គេអញ្ចឹងយើងក៏ត្រូវរៀនសូត្រអ្វីអំពីគេអាហ្នឹងខ្ញុំចង់និយាយអំពីប្រវត្តិនិយាយអំពីស្អីទៅលើបញ្ហាសមុទ្រចិនខាងត្បូងលើអាស៊ានចំណុចទី2ទៅលើអីទៅអាស៊ានអាស៊ានគ្មានអ្វីតែរួមទេមានពាក្យតែមួយគត់រួមគឺអាស៊ានជោគវាសនាតែមួយប៉ុន្តែអាស៊ាន10ជោគវាសនា10មិនមែនអាស៊ានមួយជោគវាសនាមួយដូចសហគមន៍អឺរ៉ុបទេហេតុអីយើងគ្មានលុយចាយរួមគេមានអឺរ៉ូ
ឯកម្ពុជាចាយលុយរៀលវៀតណាមចាយលុយដុងហើយថៃចាយលុយបាតអីចឹងទៅអញ្ចឹងវាអត់មានលុយរួមទេទី2អាស៊ានគ្មានសេដ្ឋកិច្ចរួមលក់ស្រូវប្រកួតប្រជែងគ្នាខុសពី OPEC ដែលគេលក់មួយបារ៉ែល80គេ80ទាំងអស់ឯអាស៊ានមួយតោនលក់ស្រូវជូនការបាន200ដុល្លារទៅឲ្យថៃលក់400ទៅវៀតណាមលក់350អីចឹងឃើញប្រកួតប្រជែងគ្នាប្រកួតប្រជែងគ្នាអញ្ចឹងលំបាកនៅគិតពីបញ្ហាហ្នឹងចំណុចទី3អាស៊ានមួយបងធំ3អាស៊ានមិនមែនបងធំអឺរ៉ុបអត់មានទេអ្នកណាបងធំទោះបីជាអង់គ្លេសចេញក៏ដោយប៉ុន្តែបងធំរបស់ EU គឺមានប្រាំងអាល្លឺម៉ង់ពីដើមអង់គ្លេស3ប្រទេសតែអាស៊ានពីណាអត់មានអាស៊ានចិនអាស៊ានអាមេរិកអាស៊ានសហភាពអាស៊ានរុស្ស៊ីហ៎អញ្ចឹងតើស្អីដែលបង្ហាញអំពីភាពអាស៊ានជោគវាសនាតែមួយអត់មានជោគវាសនាតែមួយទេជោគវាសនាតែមួយមានតែក្នុងធម្មនុញ្ញរបស់អាស៊ានទេការសម្រេចចិត្តគឺជាឆន្ទៈរបស់ប្រទេសនីមួយៗអានេះខ្ញុំគ្រាន់ជម្រាបជូនទៅលើអ្វីដែលបង្ហាញអំពីទិដ្ឋភាពដ៏ល្អហើយរបស់លោកសាស្ត្រាចារ្យបានបង្ហាញអំពីប្រវត្តិសាស្ត្រខ្ញុំបានឃើញលោកបានបង្ហាញឥណ្ឌូនេស៊ីគឺជាប្រទេសទី2នៅលើពិភពលោកដែលកាន់សាសនាមូស្លីមហើយមានច្រើនជាងគេខ្ញុំគាត់ជម្រាបជូនគាត់ជម្រាបជូនហើយក៏ជាសេដ្ឋកិច្ចធំមួយប៉ុន្តែហេតុអីបានជាសិង្ហបុរីជាប្រទេសតូចហើយមាន GDP ខ្ពស់ពីព្រោះពួកប្រចាំប្រទេសបានយកសិង្ហបុរីជាចំណុចរួមទៅលើការបែងចែកផលិតផលអញ្ចឹងយើងឃើញហើយសិង្ហបុរីផ្ដាច់ពីម៉ាឡេស៊ីនៅឆ្នាំណាឆ្នាំ1964លីខ្វាន់យូមកកម្ពុជាពេលនោះលីខ្វាន់យូថាម៉េចចូលរៀនតាមកម្ពុជាប៉ុន្តែដល់មកឆ្នាំ90សូមកុំរៀនតាមកម្ពុជាអានេះជាសម្ដីមនុស្សម្នាក់ក្នុងពេលខុសគ្នាតែប្រើពេលផ្សេងគ្នានេះខ្ញុំគាត់ជម្រាបជូនដើម្បីឲ្យយើងបានដឹងឲ្យយើងបានឮទៅលើបញ្ហាអស់ទាំងនោះកលេចមកវិញទៀតយើងឃើញហើយកូរ៉េខ្ញុំរីករាយដែលមានធ្វើកិច្ចសហប្រវត្តិការជាមួយរដ្ឋសភាកម្ពុជាតាមរយៈ NRC បាទហើយធ្វើមូឆាអ៊ីនយើងបានចុះហត្ថលេខាជាមួយមុខប្រធានាធិបតីមូឆាអ៊ីនហើយនិងសម្ដេចនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនបានធ្វើកិច្ចសហប្រវត្តិការទៅលើវិស័យសាវជ្រាវទៅលើការសាវជ្រាវឬក៏ហៅថាការបណ្ដុះបណ្ដាលឬ capacity building ទាំងអស់ហ្នឹងដែលធ្វើឲ្យយើងរួមគំនិតគ្នាធ្វើអីជាមួយគ្នាហើយកម្ពុជាក៏ត្រូវរៀនសូត្រពីកូរ៉េក៏ច្រើនដែរអាកន្លែងហ្នឹងខ្ញុំគាត់ជំរាបជូនគេសកម្មគេធ្វើការយើងពេលធ្វើការយើងមើលទូរស័ព្ទអត់គ្រប់ពេលវេលាបាទអត់គ្រប់ពេលវេលាអត់គ្រប់ពេលវេលាហ្នឹងហើយដែលយើងមិនអាចជោគជ័យអីបានទាំងអស់កាលណាយើងគ្រប់ពេលវេលាយើងគ្រប់ខ្លួនឯងយើងគ្រប់អ្នកដតីយើងគ្រប់អ្វីៗទាំងអស់ចឹងទី1គឺពេលវេលាដើរតួនាទីសំខាន់ណាស់ដើរតួនាទីសំខាន់ណាស់ចឹងកូរ៉េគេគ្រប់ប៉ុណ្ណឹងបានតែរៀនសូត្រពីគេវិញផងបាទខ្ញុំនៅលើកមុខខ្ញុំអរគុណថ្ងៃនេះដែលខាងលោកសាស្ត្រាចារ្យបានបង្ហាញពីប្រវត្តិសាស្ត្រមួយដ៏អស្ចារ្យចំណុចទី3ស្អីទៅដែលយើងត្រូវមើលពិភពលោករឿងសមុទ្រចិនខាងត្បូងវាជារឿងបញ្ហាមិនមែន3ប្រទេសដោយលោកសាស្ត្រាចារ្យមានប្រសាសន៍ទេតាក់ទងដល់ទៅ4 5ទី1ជាមួយហ្វីលីពីនទី2ជាមួយវៀតណាមទី3ម៉ាឡេស៊ីបាទទី4ពីណាព្រៃណេព្រៃណេប៉ុន្តែដំណោះស្រាយទាំងអស់ឈរនៅលើអីជោគវាសនាតែមួយអត់ទេពេលកម្ពុជាមានបញ្ហាព្រះវិហារនៅឆ្នាំ2008កម្ពុជាបានដាក់ប្តឹងនៅឡាអេពីណាមើលដាក់ប្តឹងនៅអង្គការសហប្រជាជាតិពីណាមើលអត់មានពីណាមើលទេកម្ពុជាដោះស្រាយបញ្ហានេះដោយខ្លួនឯងសមត្ថចិនខាងត្បូងក៏ដូចគ្នាដោះស្រាយដោយទ្វេភាគីពីព្រោះវត្តមានកងទ័ពរបស់អាមេរិកនៅលើទឹកដីរបស់ហ្វីលីពីន
nơi lớp chụp bọn. Dựng đang hỏi ta hết ấy. Chụp bọn, nâng cổ rế, tụ bây chìa, nửa dỗ bái là o thật, nhưng bán ta phải chi chôn ạ thật như thế. Bây để ạ thật. Tuy muối, cứ có muối để chụp bọn vô thật. Tuy bì, sẵn kìm lực lúc tuy bì, dô sợi chụp cổ rế thôi chứ bòm ra phơi phết. Anh thật tự tu cho cá bất, bởi toàn thật tự tu cho cá bất, ở lúc xa xa cha thật tự tu khóc hôm nay. Bà, tí bây dạy. Đàn bà bà xa. Bọn tay bà dương rùm lực bà bà xa, không ai chốc chấp chứng này thật tiết. Lúc bà dây bán Hồ Chí Minh, chìa bạc cô mình đi, đó ở cha mùi. Đại bọn cá tức đây Việt Nam, tự chỉ ai cơ riêng. Bà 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 từ đồng bằng Hồ Chí Minh, bị bây giờ từ Sài Gòn, bị Sài Gòn từ Hồ Chí Minh. Bọn ta, bảo vật thì sao? Campuchia, cặp bông trái, cặp bông trát ở hơi. Sra kêu, chỉ khai nó bỏ không ai, đọc bằng buôn khai. Bọn ta, bảo vật thì sao? Chẳng không ai tôi chạp đảm bằng rừng khuôn lãng, tôi riêng trăm khuôn lãng ở khăn đôi cổ rể. Cổ rể tốt mến, bàn tay kì mòm. Tốt mến, bàn tay kì khăn, khăn ấy. Thôn thiên mà nụ. Khăn ấy, group bê bì lìa. Khăn ấy, vì chia chi vẹn. Đại kì trớ tay, dương tay riêng sốt bì kê. Chúng nói tí buồn. Bị phốp lốt. ពេលបច្ចុប្បន្ននេះគ្មាននានាការទេគេប្រើប្រាស់ផ្កាចម្រុះពណ៌នយោបាយការបរទេសគេប្រើប្រាស់ផ្កាចម្រុះពណ៌សំបីតែកម្ពុជាក៏ប្រើប្រាស់ផ្កាចម្រុះពណ៌ដែរហេតុអីអញ្ចឹងវៀតណាមកុម្មុយនីសហឹងឯងចាប់មួយអាមេរិកហេតុឯងចាប់មួយអាមេរិកដើម្បីទប់ចិនទប់សហព័ន្ធរុស្ស៊ីប៉ុន្តែវៀតណាមគឺជាអ្នកឆោះឱកាសវាយកឱកាសកំទេចយកឱកាស ឆោះឱកាសនៅពេលណាមានឱកាសគេចាប់ដៃមួយអាមេរិកដើម្បីបង្កើតទីផ្សារគាត់ទៅអន់ដៃទីចាប់ដៃជាមួយរុស្ស៊ីបង្កើតបរិមាណនុយធម្មពលប្រើដោយនុយក្លេអ៊ែរផលប្រយោជន៍គេហេតុអីកម្ពុជាប្រជិតភូណនមួយធ្វើមិនបានត្រូវតែធ្វើបានដូច្នេះសូមអរគុណសម្រាប់ធិបតីហ៊ុនម៉ាណែតដែលបានរៀបចំសម្ពោធនៅថ្ងៃទី 5 ខែ 8 នេះអបអរនេះនឹងវាជារឿងមួយដែលយើងត្រូវបង្ហាញ phiếp ở cha này đại dương tới để rùm khía thua vây xem ra phát bằng giói rồi bỏ một nút chùm đoàn khả rồi một nút chùm đoàn khả rồi kê từ chạp đây kê từ chạp đây à mệt phong bàn tìm xà kê từ chạp đây à rù xì phong bàn tham một bộ nuôi khả lệ à kê chạp chân kê chua chùm mũi chân bọn tay kê chạp chân hỏi lụa phá lợi tập hòa bì cam bà chia tam bà rìa Việt Nam à nâng ơi đại dương tới bì cha ra dương tới thức kết phụ dương như vậy bác ạc cản ở mình ngày ní xong ở nhà này dụng bác không sẽ đạp dương sẽ đạp bác nhạc biệt chia xa và bác biệt chia xa và chúng nói bụi tiệt chúng nói tiệt bạm đại dương tư vi chà ra nà tặng ọc hình ạ bà bác đại xa cứ bà bác đại xa nữ dụng bác cứ nữ dụng bác bọn tay hẹn ấy bán chi chân đôi lúc xa xa cha bán như vậy thả chân miễn ất tì bốn nơi à diện rư còn nơi không à gì trong bán ao sập phía sát mùi tì na phần lứ tì nung miên chân chân bán chạ chỗ bảy tì mùi chạ chỗ phía xa tì pi chạ chỗ nơ cái hai tha chiêm tì bấy chạ chỗ vạp thò á hôm nay một hôm nay còn hai à hia hai à thi hai à chắc bên xa rồi bốn chỗ chân nam chân bật tẹt tẹt bật hàng rồi nó cái chạ chỗ vạp thò chạy chỗ bắp thò chạy chỗ chiêm nhằng mày tới con cát con mà thì chặt hìa ở tầng tre phong ai đâm cần phía tầm đó đây bị đám đạn sắt ta đánh xe so chân nâng một tẹt đấy nó và lấy khi ông nhóm ăn xì xái ấy nữa ngày coi ăn trắng ấy nữa đạn so mai phong và thua nửa lưỡi tập đấy Campuchia ở miền là thuê là lưỡi đây tức đây ở đâu tức đây là tới đặt phía sau bò thế tới đặt không ai một bậc không ai mình mua ra phiệp chứ không ai thế tới ao nhà na này mua ra phiệp tới ruộng cất bị bệnh hà này
rung cất bị bệnh hà nè chẳng trong quán đo lo cả nè chẳng cái chọn do cả cùng tích do cả nâng đo lo cả đo lấy nè đo lo nửa pina kỳ trời ca cái cùng tích nửa pina nửa pê là cái trọng bản nè xã quan rô si chỉ mất là bao Việt Nam hẹn ấy bỏ rô si tranh tới chặt tay àm đấy bro cùng tích nửa pina nó bị bao phong giáo ai lấy cái bản tìm xa ấy bỏ àm đấy thừa phật tích tới chặt tay nè nãy phơi rừng bánh hà nè ta không ai bắt cọp phàm nãy mình chọn chạm thế nãy do Campuchia thua chỉ tam bây giờ còn tại Campuchia chích break nãy tha còn toạp chân mà nơi riềm mình toạp chân đi nào mau mình toạp chân đi nào mau với ăn miên không ta đo tí nồng không ta đo tí nồng mình thấm ta đó là chi không miên tăng o ai xa vì buộc không chỉ đạo sắc xa xa chiều bên tay sầy bởi thế tôi chỉ táp bây giờ bỏ mà hàm này ớt hiến thơ chân mà quay khả mài bởi sân chỉ khả mài mình phải tập trời khả mài ai tư sở một bản ta sẽ chỉ lạc lạc sống khán chỉ phát bởi gió rồi bỏ khả mài đại khả mài mình chơi dốc tầng hai mươi kỳ đỏ trời chết đỏ khu này cái năng để dương trời cực anh đang chúng nói để chúng xong phơi cá bốc sờ rộp nở với đại ca miền lại à với đại ca miền lại pram chúng nói ní đại dương tây rùm khi nhớ pichara miên nhiều bài na đại mình chọn chấm pro bài sát tê miên nhiều bài na mình bấm phải xây tạ cái tê miên nhiều bài na đại mình bằng cái mất tê bờ miên bây chúng nói nưng mình ai khrup krong chốt từ visa ra vào bờ tê mũi bàn tê pi pro bởi thế muối mình mến thất nơi khăn ông vì phốp lộp muối đại nơi ai cao thì bởi thế muối cứ thất nơi lơ vì phốp lộp của rùm khả nịa hỏi trong cuộc sống ô quân chia ạ tế bà rà má đại vị chia than chia được hiếp nâng vị chia than tùm nẹ tùm nông on trạng chết nơi Campuchia bàn ở riếp chôm nơi ông sĩ khá xa lá hỏi cho anu xa rà nạ dốt nhuôn khả nịa từ lơ cách xa phá bát ca nơi khăn ông ca tùm nẹ tùm nông cách ca on trạng chết hơi chỉ chốc một chọc này trong bát sông chun po tí mùi cứ miền sọc hiệp đó tí pi cứ miền nam nhiều nhấm tí bay sông ở sốp cho bò được sọt tí buồn sông ở phắc tắc bò tắc sạch sông ở quần và sông ở quần đó ai đó mà được phía ra sọc tù trong bộ sạch đó miền ạ tình này và sông cổng càng nghĩ